សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើម្ហូបមួយមុខដែលងាយស្រួលខ្លាំងមែនតើចាហើយសម្រាប់គ្រឿងផ្សំវិញគឺយើងអាចរកបាននៅក្នុងផ្ទះយើងស្រាប់តែម្ដងណាដូចរដូវកាលហ្នឹងយើងអត់សូវបានចេញក្រៅច្រើនអញ្ចឹងសម្រាប់ម្ហូបនេះខ្ញុំជឿជាក់ថាពិតជាត្រូវសម្រាប់បងដែលគាត់ស្វែងរកម្ហូបថ្មីអីអញ្ចឹងណាចាដែលយើងច្នៃចេញពីពងមាន់ឬក៏ពងទារបស់យើងហើយយើងស្រូបទៅដោយទឹកសោះពីលើបែបនេះដែលយើងលាយជាមួយបន្លែប្រហែលមុខណាចាពិតជាមានអាជីរសឈ្ងុយឆ្ងាញ់ហើយឈ្ងុយទៅដល់ក្លិនបកាក្រៀមទូចដែលនាងខ្ញុំបានលាយផងដែរចាអូខេឥឡូវមុននឹងចូលទៅកាន់វិធីធ្វើងាយរបស់មុខម្ហូបយើងសូមមកកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននៅវីដេអូធ្វើម្ហូបផ្សេងថ្មីបន្តទៀតចាឥឡូវយើងទៅមើលគ្រឿងផ្សំយើងវិញម្ដងដែលដំបូងឡើយគឺយើងត្រូវការមាននេះគឺខ្ទឹមសជាមួយនឹងខ្ទឹមក្រហមណាបងចាហើយបន្ទាប់មកទៀតគឺយើងមានត្រូវការដូចជាស្ករសផងដែរចាហើយបន្ទាប់មកទៀតនេះគឺយើងត្រូវការបកាក្រៀមអានេះខ្ញុំប្រើបកាទូចណាបងមានបកាធំបងអាចយកទៅត្រាំទឹកឲ្យបុកវាបានចាហើយបន្ទាប់មកទៀតយើងត្រូវការមានទឹកត្រីអូខេបន្ទាប់មកទៀតយើងត្រូវការមានពងបងអាចប្រើពងមាន់ឬក៏ពងទាឬក៏អាចជាពងក្រួចអីទូចក៏បានដែរបន្ទាប់មកទៀតយើងត្រូវការមានម្ទេសជាមួយនឹងក្រូចឆ្មាចាហើយចុងក្រោយគេគឺយើងត្រូវការមានជីរណាណាបងឬក៏ស្លឹកខ្ទឹមឬក៏ជីអង្កាមអីក៏បានដែរដើម្បីឲ្យម្ហូបយើងមើលទៅមានពណ៌ស្អាតហើយក្លិនឈ្ងុយណាចាអូខេឥឡូវយើងទៅមកពីវិធីធ្វើរបស់យើងវិញម្ដងដំបូងឡើយគឺយើងធ្វើការលាងពងមាន់យើងអីឲ្យស្អាតចឹងទៅហើយយើងធ្វើការដាក់ចូលទៅក្នុងឆ្នាំងដើម្បីស្ងោរណាបងចាគឺយើងដាក់ចូលក្នុងទឹកត្រជាក់អញ្ចឹងមកទឹកធម្មតាយើងហ្នឹងចាហើយយើងធ្វើការយកវាទៅចម្អិនចាហើយពេលដែលចម្អិនហ្នឹងដោយសារតែពងមាន់យើងសបករាងស្ដើងណាបងអញ្ចឹងយើងកុំប្រើភ្លើងខ្លាំងពេកយើងអាចប្រើភ្លើងតិចទៅបានហើយរយៈពេលនៃការចម្អិនហ្នឹងប្រហែលជាខ្ទង់ទឹក7ទៅ8នាទីណាចាបងចង់បានរៀងជាប់ភ្នែកជាងហ្នឹងបងអាចបន្ថយការចម្អិនទៅរយៈពេលនៃការចម្អិនហ្នឹងមកបន្ទាប់មកទៀតសម្រាប់ជីរណាហ្នឹងគឺយើងធ្វើការយកវាមកហាន់ស្ដើងណាបងដូចដែលយើងបង់សម្លរដងហ្នឹងឬក៏បងអាចប្រើជាស្លឹកខ្ទឹមអីក៏បានដែរចាបន្ទាប់ពីយើងបានហាន់រួចរាល់ហើយគឺយើងធ្វើការទុកដាក់វាម្លែកមកចាហើយសម្រាប់ខ្ទឹមក្រហមអីយើងធ្វើការបកសម្បកលាងទឹកឲ្យស្អាតហើយយើងធ្វើការចិតវាជាចំណិតស្ដើងបដ ாய்ក៏បានតឹងក៏បានអញ្ចឹងណាបន្ទាប់ពីយើងបានធ្វើរួចគឺយើងទុកដាក់ម្លែកដូចគ្នាចាហើយសម្រាប់ខ្ទឹមសនេះខ្ញុំហាន់វាឲ្យរាងស្ដើងតិចតែមិនបាច់ស្ដើងខ្លាំងទេព្រោះយើងត្រូវការយកវាទៅបុកដែរអញ្ចឹងណាបងយើងហាន់អញ្ចឹងទៅដើម្បីឲ្យបុកឆាប់ម៉ត់អូខេបន្តមកទៀតសម្រាប់ក្រូចឆ្មាយើងធ្វើការហាន់សម្រាប់ច្បាច់ចូលទៅក្នុងទឹកត្រីរបស់យើងដូចយើងធ្វើរាល់ដងអញ្ចឹងណាចាឥឡូវបន្ទាប់ពី7នាទីក្រោយមកពងនាងខ្ញុំបានឆ្អិនហើយអញ្ចឹងយើងត្រូវការមានទឹកកកមួយដើម្បីស្រង់ពងយើងចេញណាបងចាយើងដាក់ត្រាំទឹកកកយើងទៅឲ្យពងយើងវាឆាប់ត្រជាក់ហើយធ្វើឲ្យសាច់ពងមាន់របស់យើងនឹងវាឈប់ឆ្ងាញ់ណាចាអូខេហើយយើងទុកវាចោលអញ្ចឹងឲ្យត្រជាក់យើងងាកមកធ្វើការបុកគ្រឿងទឹកត្រីរបស់យើងដើម្បីស្រោចពីលើពងមាន់ណាដំបូងឡើយគឺយើងដាក់ខ្ទឹមសយើងចូលហើយយើងធ្វើការបុកវាឲ្យមកម៉ត់ល្មមទៅមិនបាច់ម៉ត់ពេកទេដើម្បីឲ្យខ្ទឹមយើងមានក្លិនឈ្ងុយពេលដែលយើងលាយជាមួយនឹងទឹកត្រីណាបងចានេះគឺម៉ត់ប៉ុណ្ណឹងបានហើយប៉ុន្តែនាងខ្ញុំបានបង្ហាញនេះចាហើយបន្ទាប់មកទៀតយើងធ្វើការដាក់ម្ទេសយើងចូលម្ទេសហ្នឹងបងដាក់តាមចំណូលចិត្តទៅតិចច្រើនអីយើងដាក់តាមនឹងអញ្ចឹងណាចាហើយសម្រាប់រង្វាន់នៃគ្រឿងផ្សំទាំងអស់នេះខ្ញុំនឹងសរសេរនៅខាងក្រោមវីដេអូនៅក្នុង description បងអាច check មើលបានសម្រាប់បងដែលចង់ដឹងថានេះខ្ញុំប្រើចំនួនប្រមាណអញ្ចឹងណាចាហើយបន្ទាប់មកទៀតពេលដែលយើងបុករៀងបានម៉ត់បែបហ្នឹងហើយចាគឺយើងអាចធ្វើការ
ចាក់ស្ករសយើងចូលចាជាមួយនឹងទឹកត្រីយើងផងដែរចាហើយយើងធ្វើការកូរច្បល់វាដើម្បីឲ្យឈុំវាអញ្ចឹងទៅដើម្បីឲ្យស្ករយើងវាអាលាយបានល្អណាបងចានេះឥឡូវស្ករយើងវារៀងបានរលាយអស់ហើយអញ្ចឹងបន្ទាប់មកទៀតគឺយើងធ្វើការច្របាច់ក្រូចឆ្មាយើងចូលតែម្ដងហើយសម្រាប់ក្រូចឆ្មាហ្នឹងសម្រាប់បងដែលគាត់ចូលចិត្តខ្លាំងជូរខ្លាំងគាត់អាចដាក់ច្រើនជាងហ្នឹងអញ្ចឹងណាចាហើយបើសិនជាយើងអត់មានក្រូចឆ្មាយើងអាចប្រើជាទឹកអំបិលទុំអីក៏បានដែរចាអូខេឥឡូវទឹកត្រីយើងហ្នឹងគឺបានរួចរាល់ហើយចានេះណាអូយគឺថាឈ្ងុយមែនតើចាឥឡូវយើងអាចធ្វើការដួសដាក់ចានទុកដាក់ម្លែកអញ្ចឹងមកដើម្បីធ្វើការយកទៅលាយជាមួយនឹងបន្លែយើងបានមុខបញ្ចូលទៀតណាបងចាអូខេឥឡូវយើងធ្វើការដាក់ខ្ទឹមក្រហមដែលយើងបានហាន់ជាចំណិតស្ដើងមិញហ្នឹងចូលតែម្ដងចាហើយយើងធ្វើការច្បល់ឲ្យខ្ទឹមយើងរៀងសពបន្តិចកុំឲ្យកពុលណាបន្តមកទៀតយើងដាក់ជីរណាដែលយើងបានហាន់មិញចូលផងដែរហើយនឹងកូនផ្កាក្រៀមទូចនេះណាបងចាហើយយើងធ្វើការច្បល់ចូលគ្នាឲ្យសព្វចឹងមកឲ្យវាចូលជាតិសព្វល្អណាចានេះគឺទំនងមែនតើបងបាច់ដាក់ជាមួយពងទាយើងអាចញ៉ាំជាមួយនឹងសាច់ស្ងោរអីក៏បានដែរសាច់មាន់ស្ងោរអីចឹងណាចាអូខេឥឡូវពងរបស់យើងហ្នឹងគឺបានត្រជាក់ល្អហើយយើងធ្វើការចាក់ទឹកចេញណាបងចាអូខេឥឡូវយើងធ្វើការបកសបកពងមាន់របស់យើងហ្នឹងមកសម្រាប់ការបកសបកបងធ្វើមិនគោះវាឲ្យវាបែកសបកហ្នឹងឲ្យវាម៉ត់ផេណាបងព្រោះបើសិនជាយើងគោះបែកអត់បានម៉ត់ល្អទេសបកហ្នឹងវាបានបែកម៉ត់ដោយដែលនាងខ្ញុំបានបង្ហាញហ្នឹងទេពេលដែលយើងបកមកវានឹងជាប់សាច់ពងមាន់ណាអញ្ចឹងបងធ្វើមិនឲ្យសបកហ្នឹងវាបែកទៅជាដុំទូចឲ្យសោះបែបនេះណាបងចាអូខេនេះសោះបែបហ្នឹងមកដល់ពេលយើងធ្វើការបកមកវាមកទាំងផ្ទាំងទាំងអស់តែម្ដងវាអត់ជាប់សាច់ពងមាន់យើងណាចាគឺរួចរាល់ជាស្រេចពងយើងបានបកស្អាតល្អហើយចាហើយបន្ទាប់ពីយើងបានបករួចរាល់ហើយយើងធ្វើការយកកូនក្បិតមួយមកដើម្បីពុះពងមាន់យើងជាពីរណាបងពេលយើងស្រូបទឹកពីលើទៅវាឆាប់ចូលជាតិទឹកនឹងបានល្អណាអូខេរួចរាល់ជាស្រេចបន្ទាប់មកយើងគ្រាន់តែយកគ្រឿងទឹកត្រីដែលយើងបានលាយបាញ់មិញហ្នឹងមកស្រូបពីលើបែបនេះមកអូនិយាយទៅឆ្ងាញ់មែនតើបងញ៉ាំជាមួយបាយអីឬក៏អាចលាយជាមួយមីឆុងមីអីក៏ត្រូវខ្លាំងដែរសម្រាប់មុខម្ហូបមួយមុខនេះណានិយាយទៅគឺប្លែកមាត់តែម្ដងជាជាងយើងចៀនឬក៏ស្ងោរឆាអីចឹងណាចាអូខេឥឡូវវីដេអូហ្នឹងបានមកដល់ទីបញ្ចប់ហើយដូច្នេះបើសិនបើបងប្អូនពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page នេះយាយជាមួយនឹង like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ